នេះជាសារដាស់តឿនមួយសម្រាប់បងប្អូនទាំងអស់គ្នាដែលប្រើទូរស័ព្ទនៅតំបន់ដែលក្រសេវាចឹងហើយបើបងប្អូននៅតំបន់ក្រសេវាការជ្រើសរើសយកអឺសបកទូរស័ព្ទគួរតែកុំទិញសបកប្រភេទចាំងចាំងបែបនេះយកទៅដាក់ទៅគឺវាកាត់សេវាចោលតែម្ដងវាវាធ្វើឲ្យទូរស័ព្ទយើងខ្សោយសេវាឥឡូវអឺខ្ញុំមកតេស្តជាក់ស្ដែងឲ្យបងប្អូនទាំងអស់គ្នាមើល ទូរស័ព្ទនេះដើរ 4G ពេញបឹបណាឥឡូវយើងសាកដាក់ក្នុងសបកហ្នឹងណាឡុកអញ្ចឹងយើងចាំមើលមកសន្ទុះវាមានអីកើតឡើង E ដាក់ភ្លុកដើរ E ហ្មងដកមកវិញសេវា 4G ពេញបឹបអញ្ចឹងហើយការជ្រើសរើសសបកនិយាយទៅអ្នកតំបន់សបោសេវាក៏ដោយគួរតែកុំទិញសបកពួកចាំងចាំងបែបនេះ អានេះអឺវាកាត់សេវាយើងហ្មងធ្វើឲ្យខ្សោយសេវា។